ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb rely on តើ rely on មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច To rely on someone or something គេឲ្យនិយមន័យថា to have faith in someone or something to fulfill your needs To have faith in someone មានន័យថាយើងមានជំនឿជឿជាក់លើអ្នកណាម្នាក់or something ឬក៏វត្ថុអ្វីមួយ to fulfill your needs មានន័យថាដើម្បីបំពេញតម្រូវការរបស់អ្នក Okay so rely on យើងអាច rely on someone ឬក៏យើងអាច rely on something មានន័យថាយើងពឹងពាក់អ្នកណាម្នាក់ឬក៏វត្ថុអ្វីមួយដើម្បីបំពេញតម្រូវការរបស់អ្នក Okay តើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាCan I rely on you to keep my secret? Can I មានន័យថាតើខ្ញុំអាច rely on មានន័យថាពឹងពាក់ឬក៏ជឿជាក់ you មានន័យថាអ្នក to keep my secret មានន័យថារក្សារឿងសម្ងាត់ដែលខ្ញុំនឹងប្រាប់អ្នក Can I rely on you to keep my secret? មានន័យថាតើខ្ញុំអាចជឿទុកចិត្តអ្នកក្នុងការគោរពរក្សារឿងសម្ងាត់របស់ខ្ញុំបានដែរឬទេ Can I rely on you to keep my secret? I know I can rely on him to support me. I know មានន័យថាខ្ញុំដឹង I can rely on him មានន័យថាខ្ញុំអាចពឹងពាក់នឹងគាត់បាន to support me To support me គេចង់មានន័យថាដូចយើងនឹងដូចខ្ញុំនឹងអាចពឹងពាក់ក្នុងការរស់នៅប្រចាំថ្ងៃដូចជាផ្ទះឲ្យនៅម្ហូបឲ្យញ៉ាំនិងលុយឲ្យចាយជាដើម Okay I know I can rely on him to support me មានន័យថាខ្ញុំដឹងថាខ្ញុំអាចពឹងពាក់អាស្រ័យនឹងគាត់បានក្នុងការរស់នៅប្រចាំថ្ងៃ I know I can rely on him to support me Who can we rely on in times of uncertainty? Who can we rely on មានន័យថាតើនរណាគេដែលយើងអាចពឹងពាក់បាន In times of uncertainty មានន័យថានាគ្រាលំបាក Who can we rely on in times of uncertainty មានន័យថាតើនរណាម្នាក់ទៅដែលយើងអាចពឹងពាក់បាននាគ្រាលំបាក Who can we rely on in times of uncertainty? We rely on public donations. We rely on មានន័យថាពួកយើងពឹងពាក់លើឬក៏ពឹងផ្អែកលើ public មានន័យថាសាធារណៈ donations មានន័យថាអំណោយWe rely on public donations មានន័យថាពួកយើងពឹងផ្អែកលើអំណោយសាធារណៈដូចថាអំណោយពីប្រជាជនជាដើម Okay We rely on public donations The entertainment company relies on artists to make profits The entertainment company មានន័យថាក្រុមហ៊ុនផលិតកម្មចម្រៀងឬក៏ខ្សែភាពយន្តជាដើម relies on មានន័យថាពឹងពាក់លើ artist មានន័យថាតារាអាចជាតារាចម្រៀងក៏បានតារាសម្ដែងក៏បាន Okay To make profits មានន័យថារកប្រាក់ចំណេញ The entertainment company relies on artists to make profits មានន័យថាក្រុមហ៊ុនផលិតកម្មចម្រៀងនិងខ្សែភាពយន្តពឹងពាក់លើពួកតារាក្នុងការរកប្រាក់ចំណេញទៅឲ្យក្រុមហ៊ុន The entertainment company relies on artists to make profits I can't help you on this. You have to rely on your own judgment.
I can't help you on this មានន័យថាខ្ញុំមិនអាចជួយអ្នកបានទេលើបញ្ហាមួយនេះឬក៏អ្វីមួយនេះ You have to មានន័យថាអ្នកត្រូវតែ rely on មានន័យថាពឹងពាក់លើ your own judgement your own judgement មានន័យថាការវិនិច្ឆ័យរបស់ខ្លួនឯងឬក៏ការគិតខ្លួនឯងឬក៏ការសន្និដ្ឋានរបស់ខ្លួនឯង I can't help you on this You have to rely on your own judgement មានន័យថាខ្ញុំមិនអាចជួយអ្នកបានទេអ្នកឯងត្រូវតែពឹងពាក់លើការសន្និដ្ឋានរបស់ខ្លួនឯង I can't help you on this You have to rely on your own judgement Does this non-profit organization rely entirely on volunteers? Does this non-profit organization Non-profit organization មានន័យថាអង្គការសប្បុរសធម៌ដូចថាអង្គការដែលមិនរកប្រាក់ចំណេញ Rely entirely on entirely មានន័យថាទាំងស្រុងឬក៏ទាំងមូល Okay Rely entirely on មានន័យថាពឹងពាក់ទាំងស្រុង Volunteers មានន័យថាអ្នកធ្វើការស្ម័គ្រចិត្តដូចថាអ្នកដែលធ្វើការមិនយកប្រាក់ខែ Okay Does this non-profit organization rely entirely on volunteers មានន័យថាតើអង្គការសប្បុរសធម៌មួយនេះពឹងពាក់ទាំងស្រុងលើអ្នកធ្វើការស្ម័គ្រចិត្តមែនដែរឬទេ Does this non-profit organization rely entirely on volunteers? Museums rely on monetary donations to stay open. Museums មានន័យថាសារមន្ទីរ rely on មានន័យថាពឹងពាក់លើឬក៏ពឹងផ្អែកលើ monetary មានន័យថាថវិកា donations មានន័យថាអំណោយ monetary donations មានន័យថាអំណោយថវិកា to stay open មានន័យថាដើម្បីនៅតែបើកឲ្យប្រជាជនទៅមើលឬក៏ទៅទស្សនា Museums rely on monetary donations to stay open មានន័យថាសារមន្ទីរអាចនៅបើកបានដោយសារតែការពឹងផ្អែកលើអំណោយថវិកា Museums rely on monetary donations to stay openមេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear កិរិយាសព្ទ rely on Okay so rely on យើងអាចប្រើជាមួយមនុស្សក៏បានឬក៏វត្ថុក៏បាន Okay rely on someone ឬក៏ something Okay បើសិនជាអ្នកនៅមានចម្ងល់ឬក៏ចង់សំណូមពរមេរៀនអ្វីមួយសូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រអមតិខាងក្រោមនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye